ឡើងលើតាតាឡាបាត់ទៅក្រោមក៏ទទួលលើមួយបាទអើសូមទៅទៅលើតាអើបាទឡានណាអូយយាយបាទតាមបាទឡារមណ្ឌបាទប្រមក៏ទទួលបានលោកគ្រូបាទអូសុលាកោបាទខាងកបតក៏ទទួលបានលោកគ្រូបាទបងគ្រូលោកគ្រូបាទសម្រាប់ប្រវត្តិសមែនបាទតាមតបលោកទីសន្តានរៀបចំទៅរង្វាន់ហើយរង្វាន់បាទពៀនទៀនលោកទីណាអឺរៀបចំរៀបចំតាមបាទរៀបចំតាមអឺចាំគណៈកម្មការអើយបាទបាទអាចស្គ្រីយ៉ាគាត់ថាហាកីឡាធំមកគាត់លោកទៀមហើយមួយណាខំមួយណាបាទអស់ហើយអស់ដល់ណាទៅជួយគិតគិតនោះ